đây đi mà rồi hốc sập bầm mét bong tinhแต่เปียกกระดาษก็bán tinhแต่đây nó có bán tinh từng oนี่ก็bán tinh tiền đây nó phong có bán này chấm riệp súa trong ba chấm sóc sả rát chia phèn nghe bạc sai dụ bò ở trong nào thốt nơi trong khai chấm riệp ngày ní trong sông này nòm tia nâng rung ri than mui cần lay đài đạn lụ tại mặt đỏ tùm hôm đây nơi tí ní tùm hôm chấm luôn pi mơn pi pon mét kề đại miền hệ tha ra chả na sầm pon nơi trong đây nó riệp trong ruồi ở hải mà miền bờ lai tắc miền cái châu miền tia bài miền tia tipi phơi tia tipi tia lồng hai bạn đại than đại là mà chạc quật riệp trong chia sát tắc chia block chỉnh châm sạch miền đầm nam miền ra chả na sầm pon miền phơi đá miền ở vậy cướp giang bong xạ sầm mai mới về đại bong một sầm ra về đại bong nôm chơi một lên nơi xìm riệp kết mơ thà access đại một chỗ bay thôi đầm nam màu xìm riệpไปจอนเมียนเพลย์เมียนเปลี่ยนยนต์ฮะตั้งปีขังพวกเตี้ยนั่งเมียนเพลย์ระเบือนเดือนปีนี้ตั้งที่กรุงพนมเปญมันช่างหายเนื้อเสียมเรียบสำหรับชีวิตจ้าได้ตระการไทยตัวมสกปรกเหมือนที่เป็ดอันไรเทียดก็มีเปลี่ยนยนต์ฮะก็มีอินซูรันกรมหนเอาไว้ได้จำจุยบ้องกรุบต่างในจุ่มวันนี้มีกระจกสำหรับตัวผิวหายเนื้อขังมุกยมกับพวกกระเทยดำหนักตัวนี้คือสำหรับตัวกระไรจึงจำสัตว์โอตรีทมนะบอกเอ้ยทมนะปูจึงยมเตียดสระสายนะบอกเอาสระสายเตอร์แต่เมนเทนแต่มันดองกระโจในหนึ่งหมดสระดำน้ำโฮพลายหนึ่งดำน้ำดาวชื่อเซ็งเตียดจีบใช้คือดำโด่งดำน้ำโด่งนั่งเมียนจีจานดาวจานเมนเทนให้บ้านพาเลยเคยเจงพลายเจงพกาให้บอกเอาวิดีโอนี้เจียซามุ้ยพญาตัวจูนบองได้มันตรีริชกาบ่มรายเชียตั้งปีชนะมือปอนโบโรยจัดสับปรบุญละโหดมาดอลปีนี้ชีวิตการบองหายเปียกันดาชีวิตบองหายตรีขยมนายน้อมทามามือหนึ่งติงใดนี้ดับใบทเวเชียลมนื้อทานทีปีบองในขนมไข่สิมริเจียซาพองได้ในยีหนึ่งพญาจูนตืออัตตะนิสัตชนำจำนวนตีมุ้ยดอลจำนวนตีใบในสกอลวิทยาลัยมหาวิทยาลัยเวทบองเป็นแต่ខ្ញុំឃើញដើមពោនឹកឃើញដល់ត្រង់សិដងទេ meditation បងធ្វើសមាធិមួយយ៉ាងវិញទៀតក៏ផ្ញើជូនទៅលោកគ្រូដែរលោកគ្រូពេទ្យបាទទាំងលោកគ្រូទាំងអ្នកគ្រូខ្ញុំយល់ថាលោកគ្រូអ្នកគ្រូពិតជា stress ណាស់ធ្វើការជួបអ្នកជំងឺគ្រប់បែបយ៉ាងដូច្នេះបងមើលលទ្ធភាពในการសម្រាកលំហែកាយនៅទីនេះគឺតាមរយៈការទិញដីរមណីយដ្ឋានដែលខ្ញុំណែនាំជូនបងនឹងមានមុខងារ2ធំមួយគឺបងធ្វើជាផ្ទះទី2សម្រាប់ការរស់នៅនិងលំហែរបស់បងប្អូនរីឯមួយទៀតអាចបើកជារមណីយដ្ឋានបច្ចុប្បន្នហ្នឹងជារមណីយដ្ឋានស្រាប់ហើយបាទក្នុងនោះទៀតសោតពេលវេលាហ្នឹងខ្ញុំសូមណែនាំដីមួយកន្លែងនៅប្រមាណ150ម៉ែត្រទល់មុខនេះក្នុងករណីដែលបងចង់ប្រើមុខងារបើកជាអាជីវកម្មភោជនីយដ្ឋានរមណីយដ្ឋានដីនោះអាចកែច្នៃជាផលិតផលអីផ្សេងៗយកមកផ្គត់ផ្គង់នៅកន្លែងហ្នឹងក៏បានដែរបាទដីនៅទីនោះទំហំ2ហិកតាជាទីតាំងដីដែលខ្ញុំនិយាយនៅកន្លែងរមណីយដ្ឋានផ្ទះលំហែនោះមិញថាមានដី2ហិកតាទៀតនៅកន្លែងនេះពីនេះទៅរមណីយដ្ឋានគឺ150ម៉ែត្រផ្លូវជាប់នឹងដីដែលមានមុខកាត់វែងហើយត្រង់កន្លែងឡាននេះគឺជាផ្លូវមួយដែរឆ្ពោះទៅរមណីយដ្ឋានបើយើងធ្វើដំណើរមកពីក្រុងមកដល់ទីតាំងនេះចំណាយរយៈពេល10នាទីតែប៉ុណ្ណឹងឯងបងហើយទ្រង់ទ្រាយដីដែលមាន167ម៉ែត្រនៅបដោយខ្នល់អញ្ចេះបាទនេះបដោយខ្នល់នេះបាទដោយខ្នល់ហ្នឹងមាន167ម៉ែត្រហើយនៅខាងក្រោយជាប់ផ្លូវទំហំ8ម៉ែត្រទៀតអញ្ចឹងដីហ្នឹងរៀង4ជ្រុងរៀងស្អាតណាបងប្អូនស្អាតណារីឯអាដីទំនេរហ្នឹងក៏ជាប់ផ្លូវវែងដូចគ្នាដែរក្នុងខណៈដែលបងជាជំរើសក្នុងការទិញដីនេះ167ម៉ែត្របងទិញតែពាក់កណ្ដាលក៏បានទិញតែដីនោះក៏បានទិញទាំងអស់នេះក៏បានទិញទាំងដីនោះផងក៏បានដែរឬមួយបងចំណាប់អារម្មណ៍
របស់ផ្សេងឬក៏មានតម្រូវការផ្សេងសូមតាកតងមកខ្ញុំដូចគ្នាខ្ញុំជាសុកសារ៉ាត់នៅសៀមរាបហ្នឹងគឺមានរបស់ល្អជាច្រើនតម្លៃល្អទៅមែនទែនដាក់ជូនទៅខាងបងប្រសិនបើមានតម្រូវការប្រាប់ខ្ញុំមកបាទ